អ្នកនរអគ្នាមើលរូបរាង laptop នេះគឺស្អាតខ្លាំងមែនទែនវាជា gaming laptop សេរីថ្មីរបស់ Asus ជាពិសេសគឺកម្រាស់ហើយទម្ងន់របស់វាបើសិនជានិយាយពីប្រភេទ gaming laptop គឺយើងកម្របានឃើញមែនទែនប្រភេទ laptop gaming ដែលមានកម្រាស់ស្ដើងអញ្ចឹងអានេះ 14.9 មីលីម៉ែត្រជាមួយនឹងទម្ងន់អត់ដល់2គីឡូទេ1គីឡូ .85 បាទអ្វីដែលខ្ញុំស្រឡាញ់ laptop ហ្នឹងគឺទៅលើការ design របស់វាអ្នកនរអគ្នាមើលវាស្មើហើយខ្ញុំមានអារម្មណ៍ថាវា premium បាទស្អាតខ្លាំងមែនទែនជាពិសេសពណ៌សទូខ្លួនមកវាគឺជាសាធារណៈលើញោមបាទវា premium មែនទែនជាមួយនឹងខ្សែឆ្នូតខាងលើពណ៌ទឹកប្រាក់នេះអ្នកនរអគ្នាឃើញអាខ្សែឆ្នូតហ្នឹងនៅពេលដែលយើងប្រើយើងដោត adapter គឺវាលោតភ្លើងហើយភ្លើងរបស់វានេះយើងអាចដូរ style បានបាទហើយមើលផ្នែកខាងក្នុងរបស់វាវិញផ្នែកខាងក្នុងទាំង keyboard ក៏ពណ៌សដែរហើយ keyboard របស់វាគឺមានភ្លើង RGB ដែលយើងអាចធ្វើការសេរីបដូរបានបាទស្អាតមែនទែនស្អាតខ្លាំងហើយសំខាន់នេះគឺ speaker សំឡេង speaker គឺមិនបាច់និយាយមកបុកបាក់ធ្ងន់ល្អមែនទែនខ្ញុំតែស្ដាប់មិញគឺព្រោះខ្លាំងសម្រាប់ផ្នែកអេក្រង់របស់ laptop នេះគឺជាប្រភេទ OLED ទំហំ16អ៊ីងកម្រិតបកផ្នែករបស់វា 2.5K refresh rate 240Hz បាទកម្រិតពន្លឺ 500 nit ហើយកម្រិត DCI-P3 100%អញ្ចឹង laptop នេះមិនត្រឹមតែសម្រាប់លេងហ្គេមទេសម្រាប់អ្នក creator ក៏ដូចជា edit video designer ផ្សេងគឺត្រូវទាំងអស់និយាយទៅ gaming ក៏ត្រូវការងារធ្ងន់ក៏ត្រូវសម្រាប់ RAM របស់វា 16GB ប្រភេទ LPDDR5X storage Mate chip Intel Core i9 លេខ 185H GPU Nvidia 4070បាទប៉ុណ្ណេះគឺកប់ខ្លាំងមែនទែន game ទាំង game ទាំងការងារធ្ងន់គឺដាក់មកមួយឆ្ងាញ់មកទៅលើរុនដំណោះខ្សោរបស់វាបាទនៅខាងស្ដាំនេះគឺវាមានរុន Type-C 3.2 USB-A 3.2 ហើយនឹងរុនសម្រាប់ដាក់ SD card ចំណែកខាងឆ្វេងបាទវាមានរុនសម្រាប់ដោត power adapter HDMI 2.1 Type-C Thunderbolt 4ហើយជាមួយនឹង USB-A 3.2 មួយទៀតនិងរុនដោតកាសអញ្ចឹងអានេះវាមានគ្រប់ប៉ុនទាំងអស់ហើយអ្វីដែលខ្ញុំស្រឡាញ់ខ្ញុំគឺការ design របស់វាអ្នកនរអគ្នា gaming laptop ភាគច្រើនដែលខ្ញុំធ្លាប់បង្ហាញអ្នកនរអគ្នាកាលមុនទម្ងន់ចាប់ពី2គីឡូឡើងបាទហើយកម្រាស់ក៏រៀងប្រាស់ដែរប៉ុន្តែសម្រាប់ Asus ROG Zephyrus G16 2024នេះរូបរាងវាគឺស្ដើងស្អាតមែនទែនអានេះយកទៅតាមខ្លួនដាក់កាតាបយកទៅខាងក្រៅអង្គុយនៅកាហ្វេធ្វើការអីគឺអែមមែនទែនស្អាតទៅពណ៌សស្អាតស្អាតខ្លាំងមើលទៅវាលិចគាត់តែកលែងមកគឺជោគណាស់បាទ premium មែនទែនសម្រាប់ Asus ROG Zephyrus G16 2024ហ្នឹងតម្លៃដើមរបស់វាគឺ $2,699 ប៉ុន្តែឥឡូវពី Asus Nika Inclusive Store ធ្វើការ discount នៅសល់ $2,599 ជាមួយនឹងការធានាត្រឹមត្រូវ2ឆ្នាំហើយមាន perfect warranty perfect warranty ហ្នឹងអ្នកនរគ្នាប្រហែលជាដឹងខ្លះហើយបាទបើសិនជាយើងធ្វើធ្លាក់ឬក៏មានបញ្ហាអីមួយដូចថាបែកអេក្រង់បែកអីដែលចៃដន្យពេលយកទៅធ្វើនៅក្រុមហ៊ុនគឺក្រុមហ៊ុនគេជួយចេញថ្លៃចំណាយឲ្យអ្នកនរគ្នា 80% អញ្ចឹងយើងចំណាយអស់តែ 20% ទេអញ្ចឹងបើសិនជាអ្នកនរគ្នាចង់មកតេស្តផ្ទាល់ចង់មើលចង់ប៉ះបាទចង់ដឹងថាវា premium ប៉ុណ្ណាវាស្អាតប៉ុណ្ណាអាចជួយមកធ្វើការតេស្តបាននៅ Asus Inclusive Store បាទសាខា Depot មានគ្រប់សេរីទាំងអស់សម្រាប់laptop Asus ទាំងពពួក Zenbook
ពពួក gaming ពពួកធ្វើការ office ប្រភេទពួក touch screen នេះគឺមានទាំងអស់តែម្ដងអញ្ចឹងអាចជួយមកធ្វើការតេស្តនៅទីនេះបានអាចមកតេស្តហើយចាំសម្រាប់ចិត្តទិញនៅពេលក្រោយក៏បានដែរអរគុណនៅក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀត